បាទគឺពិតជាតារាចម្រៀងម្នាក់ដែលមានភាពកតញ្ញូខ្លាំងមែនទែន។បាទឆាប់ឆាប់នេះតារាចម្រៀងស៊ូវីសានឹងប្រកាសស្វែងរកលោកគ្រូអ្នកគ្រូរបាំដ៏កំសត់របស់នាងដែលធ្លាប់បង្ហាត់បង្រៀនរបាំដល់នាងកាលពីនាងនៅក្រីក្រជាង10ឆ្នាំមុន។បាទតារាចម្រៀងនៅក្នុងផលិតកម្មរស្មីហងមាសគឺអ្នកនាងស៊ូវីសាបាទឲ្យឆាប់ឆាប់នេះនាងនឹងប្រកាសស្វែងរកលោកគ្រូអ្នកគ្រូរបាំរបស់នាងកាលនៅរៀនកាលពីតូចតូចដើម្បីធ្វើការគោរពដឹងគុណបាទថ្មីថ្មីនេះអ្នកនាងសុវិសាបានបង្ហោះរូបភាពមួយសន្លឹកកាលពីនាងនៅក្មេងនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook របស់នាងដោយបន្ថែមជាមួយនឹងសារយ៉ាងវែងចម្លាយមួយដែលចង់បញ្ជាក់ប្រាប់ថាកាលពីនាងនៅក្មេងនាងគឺជាក្មេងស្រីម្នាក់ដែលមានរាងស្គមខ្មៅដែលមានជីវភាពក្រីក្រលំបាកខ្លាំងហើយនាងត្រូវបែងចែកពេលវេលារៀនសូត្រផងហាត់របាំផងច្រៀងផងដើម្បីរកលុយជួយគ្រួសារបាទដោយសារតែសុវិសាជាក្មេងស្រីដែលមាននិស័យជាមួយនឹងសិល្បៈមិនថាសិល្បៈបុរាណឬក៏សិល្បៈបែបសម័យនោះទេគឺនាងមានដុងទាំងអស់តែម្ដងដោយនាងខំហាត់រៀនតាំងពីតូចជាង10ឆ្នាំប្លាយហើយអ្វីៗដែលនាងមានថ្ងៃនេះក៏ព្រោះតែបានមកពីសិល្បៈនេះដែរបាទដូចនេះនាងក៏មិនភ្លេចគុណលោកគ្រូអ្នកគ្រូដ៏កំសត់របស់នាងទាំងនោះដែលខំប្រឹងបង្រៀននាងដែររហូតធ្វើឲ្យអ្នកនាងសុវិសាប្រកាសស្វែងរកពួកគាត់ទាំងអស់ដើម្បីជាការតបស្នងដឹងគុណហើយនាងនឹងធ្វើបែបនេះក៏ព្រោះតែនាងធ្លាប់សន្យានឹងខ្លួនឯងថាបើពេលណានាងមានជីវភាពធូរធារអាចមានលទ្ធភាពនាងនឹងស្វែងរកពួកគាត់ដើម្បីធ្វើការគោរពដឹងគុណបាទចំណែកអ្នកគាំទ្ររបស់នាងគឺពិតជាពេញចិត្តនឹងទង្វើនេះណាស់ដោយអ្នកគាំទ្រម្នាក់ៗបានសរសើរនាងគ្រប់គ្រប់គ្នាថាទាំងស្អាតតាំងពីតូចឆ្លាតនិងមានសន្តានចិត្តល្អទៀតផងបាទនេះគឺជាព័ត៌មានដែលតកតងជាមួយនឹងតារាចម្រៀងស៊ូវីសាបាទតែថ្មីថ្មីនេះនាងទើបតែបានបង្ហោះរូបថតមួយសន្លឹកបាទកាលពីនាងនៅក្មេងដែលកំពុងតែហាត់របាំកាលពីជាង10ឆ្នាំមុនឯនោះបាទក្នុងសារដ៏វែងអនឡាញដែលនាងភ្ជាប់ជាមួយរូបភាពនេះគឺនាងបានបង្ហាញថានាងមានបំណងចង់ប្រកាសស្វែងរកលោកគ្រូអ្នកគ្រូបាទដែលជាគ្រូបង្ហាត់របាំដល់នាងកាលពីជាង10ឆ្នាំមុនដើម្បីធ្វើការតបស្នងសងគុណពួកគាត់ផងដែរដោយនាងបានបញ្ជាក់ថាបាទនៅពេលណាដែលនាងមានជីវភាពធូរធារនាងនឹងប្រកាសស្វែងរកពួកគាត់ដើម្បីធ្វើការគោរពដឹងគុណដល់ពួកគាត់ដែលខិតខំបាទបង្ហាត់បង្រៀនរបាំដល់នាងផងដែរនាងក៏បានបញ្ជាក់ថាអ្វីៗដែលនាងទទួលបានបាទដូចពេលនេះក៏ដូចជាជីវិតដ៏ជោគជ័យនេះគឺបានមកពីសិល្បៈទាំងអស់តែម្ដងបាទដូច្នេះនាងមិនភ្លេចគុណអ្នកដែលធ្លាប់ជួយនាងកាលពីមុននោះទេបាទសម្រាប់ព័ត៌មានទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមនាំអរំបងប្អូនទាំងអស់គ្នាទៅជួបនឹងសន្តាប់នៅព័ត៌មានសិល្បៈទី2ជាបន្តទៀតស្រីស្អាតពីយ៉ាពីនបានប្រាប់ពីមូលហេតុដែលនាងមានកូនស្រីម្នាក់មុនពេលដែលនាងរៀបការមហាជនមួយចំនួនជាពិសេសអ្នកក្នុងចកោមសិល្បៈគឺសុទ្ធតែបានដឹងថាតារាសម្ដែងនិងជាតារាកំ pl ែងគឺនាងពីយ៉ាពីនគឺមានកូនស្រីម្នាក់រួចមកហើយខណៈពេលដែលនាងតែងតែព្យាយាមលាក់បាំងអត្តសញ្ញាណឪពុករបស់កូនម្នាក់នេះបាទយ៉ាងណាតារារូបនេះបានចេញមុខទម្លាយរឿងរ៉ាវនៅពីក្រោយមូលហេតុដែលនាងមានកូនស្រីម្នាក់ដោយមិនមានស្វាមីនេះបាទតារាសម្ដែងនឹងជាតារាកំ pl ែងគឺនាងពីយ៉ាពីនបានអះអាងប្រាប់សារព័ត៌មានកោះសន្តិភាពឲ្យដឹងថាបច្ចុប្បន្នគឺមានមជ្ឈដ្ឋានមួយចំនួនតែងតែដឹងពីរឿងរ៉ាវរបស់នាងពីការមានកូនស្រីម្នាក់មុនពេលប្រឡូកក្នុងវិស័យសិល្បៈបាទនាងបញ្ជាក់ថាកន្លងមកនាងមិនដែលចេញមុខបញ្ជាក់ឲ្យបានច្បាស់លាស់ឡើយពាក់ព័ន្ធនឹងបញ្ហានេះនាងថាតាមការពិតទៅនាងអាណិតស្រឡាញ់ក្មេងស្រីដែលកំពុងតែរស់នៅជាមួយគ្នានេះដូចជាកូនបង្កើតនាងមែនប៉ុន្តែតាមពិតជាក់ស្ដែងក្មេងស្រីរូបនោះមិនមែនជាកូនបង្កើតរបស់នាងឡើយនាងបន្ថែមថាក្មេងស្រីម្នាក់នោះគឺគ្រាន់តែជាក្មួយបង្កើតរបស់នាងតែប៉ុណ្ណោះតែដោយសារតែគ្រួសារគាត់មានបញ្ហាទើបបានជានាងយកក្មេងស្រីម្នាក់នោះមករស់នៅជាមួយនាងបាទស្រីស្អាតពីយ៉ាពីនបានលើកឡើងថាប៉ាម៉ាក់របស់គាត់បានបែកបាក់គ្នាហើយពេលលែងលះប៉ារបស់គាត់បានរត់ទៅបួសចំណែកឯម៉ាក់របស់គាត់ក៏បានទៅមានគ្រួសារថ្មីទៀតបាទហើយដូច្នេះហើយទើបនាងនិងម្ដាយរបស់នាងបានសម្រេចចិត្តយកគាត់មកចិញ្ចឹមហើយចាត់ទុកគាត់ដូចជាកូនបង្កើតដូច្នោះដែរបាទយ៉ាងណាបើតាមពីយ៉ាពីនថាកាលពីម្ដាយនាងនៅមានជីវិតគឺគាត់តែងតែបារម្ភថាបើអត់ពីគាត់ទៅមិនដឹងថាមានអ្នកណាមើលថែចៅរបស់គាត់នោះទេដូច្នេះក្រោយពីអត់ពីម្ដាយនាងទៅនាងក៏បានយកក្មួយមកមើលថែដោយកូនស្រីរបស់ខ្លួនខណៈពេលនោះក្មួយបានស្រឡាញ់និងហៅនាងម៉ាក់ម៉ាក់ពេញមាត់ផងដែរ
បាទស្រីពីនបានបន្ថែមថាជាទូទៅមហាជនមួយចំនួនតែងតែមានការយល់ច្រឡំថានាងមានកូនស្រីម្នាក់រួចមកហើយក្នុងនោះពួកគេក៏បានយល់ថានាងជាអ្នកសិល្បៈគឺត្រូវមានការលាក់បាំងពីបញ្ហាគ្រួសារគឺជារឿងធម្មតាបាទទោះជាយ៉ាងណានាងក៏មិនចង់លាក់បាំងអ្វីទៀតឡើយប្រសិនបើនាងពិតជាមានគ្រួសារនិងមានកូននោះប៉ុន្តែសម្រាប់ពេលនេះនាងចង់បញ្ជាក់ថាបេះដូងរបស់នាងគឺនៅទំនេរមិនទាន់តាក់ទងជាមួយនឹងបុរសណាម្នាក់នោះឡើយបាទដោយពាក់ព័ន្ធជាមួយនឹងបញ្ហាពីទំនាក់ទំនងក្រៅឆាកជាមួយនឹងលោកអៀងចេនឡានោះតារាសម្ដែងនិងជាតារាកំប្លែងនាងពីយ៉ាពីនក៏បានលើកឡើងថាវាជារឿងមិនអាចកើតឡើងបានឡើយព្រោះនាងនិងលោកអៀងចេនឡាស្គាល់គ្នាយូរនិងបានរាប់អានគ្នាដូចជាបងប្អូនតែប៉ុណ្ណោះបាទនេះគឺជាការបញ្ជាក់របស់ស្រីស្អាតពីយ៉ាពីនដែលជាតារាសម្ដែងនិងជាតារាកំប្លែងម្នាក់ដែលកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងផងដែរបាទតាក់ទងជាមួយនឹងរឿងរ៉ាវដែលកំពុងតែលេចឮថាតារារូបនេះមានកូនម្នាក់មុនពេលរៀបការនោះបាទស្រីស្អាតរូបនេះក៏បានចេញមកបាទទំលាយអាកំបាំងនេះតែម្ដងដោយនាងបានបញ្ជាក់ច្បាស់ច្បាស់តែម្ដងថាបាទក្មេងស្រីម្នាក់ដែលរស់នៅជាមួយនាងនោះតាមពិតគឺជាក្មួយរបស់នាងតែប៉ុណ្ណោះបាទដោយសារតែឪពុកម្ដាយរបស់ក្មេងស្រីនេះគឺបានបែកបាក់គ្នាដូច្នេះហើយទើបនាងសម្រេចចិត្តយកក្មេងស្រីនេះមកចិញ្ចឹមហើយក្មេងស្រីម្នាក់នេះក៏បានហៅនាងថាម៉ាក់ម៉ាក់ពេញពេញមាត់តែម្ដងបាទតាមពិតក្មេងស្រីនេះគឺជាក្មួយរបស់នាងទេបាទទៅតាក់ទងជាមួយនឹងព័ត៌មានដែលលេចឮថាបាទតារារូបនេះគឺមានទំនាក់ទំនងស្នេហាជាមួយនឹងលោកអៀងចេនឡាដែលជាដៃគូបាទនៅក្នុងកម្មវិធីជាមួយគ្នានោះបាទស្រីស្អាតពីយ៉ាពីនបានបញ្ជាក់ប្រាប់ថាគឺមិនអាចទៅរួចនោះទេដោយសារតែបាទនាងជាមួយនឹងលោកអៀងចេនឡាគឺរាប់អានគ្នាដូចជាបងប្អូនបង្កើតតែប៉ុណ្ណោះបាទសម្រាប់ព័ត៌មានទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅជួបនឹងសម្ដាប់នៅព័ត៌មានសិល្បៈទី3ដែលជាព័ត៌មានបញ្ចប់លេចវត្តមានតារាកំប្លែងនីក្រិនសម្ដែងលើឆាកជាថ្មីប៉ុន្តែមិនមែនកំប្លែងនៅក្នុងក្រុមនីកុយនោះឡើយបាទក្រោយពីស្ងប់ស្ងាត់មួយរយៈធំពេលនេះតារាកំប្លែងដែលមានមាតតូចល្អិតគឺនីក្រិនបានមានឱកាសលេចវត្តមានលើឆាកទូរទស្សន៍ជាថ្មីនៅក្នុងកម្មវិធីតន្ត្រីស្រុកស្រែរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នកាលពីចុងសប្តាហ៍កន្លងទៅប៉ុន្តែការសម្ដែងរបស់តារារូបនេះគឺមិនស្ថិតក្នុងការសម្ដែងកំប្លែងក្នុងក្រុមរបស់នីកុយនោះឡើយបាទនីក្រិនត្រូវបានអ្នករៀបចំកម្មវិធីផ្តល់ឱកាសសម្ដែងជាថ្មីជាមួយនឹងតារាកំប្លែងនៃហុងដានៅក្នុងឈុតសម្ដែងក្នុងបទចម្រៀងមួយដែលបកស្រាយដោយតារាសម្ដែងជើងចាស់គឺលោកទេពរិន្ទរោនិងតារាចម្រៀងគឺអ្នកនាងអឿនស្រីមុំបាទយ៉ាងណាការសម្ដែងកំប្លែងជាថ្មីរបស់នីក្រិននេះពេលនេះអាចនិយាយបានថាវាជាចំណុចចាប់ផ្ដើមជាថ្មីរបស់នាងដែលអាចមានវត្តមានតាមកញ្ចក់ទូរទស្សន៍ឡើងវិញបន្ទាប់ពីតារាកំប្លែងរូបនេះបានជួបរឿងប្រេះឆានៅក្នុងជីវិតអាពាហ៍ពិពាហ៍ហើយលោកក៏សម្រេចវិច្ឆ័យបង្វេចស្ពីកូនប្រុសស្រីចំនួន3នាក់ត្រឡប់ទៅរស់នៅឯស្រុកកំណើតនៅខេត្តបាត់ដំបងបាទជាការកត់សម្គាល់ចាប់តាំងពីទៅរស់នៅឯស្រុកកំណើតវិញនីក្រិនត្រូវបានគេរាយការណ៍ថាលោកបានពើប្រទះនៅបញ្ហាជីវភាពយ៉ាងខ្លាំងដោយសារតែនាងមិនអាចរកការងារបានធ្វើជាប់លាប់បូករួមទាំងមានជំងឺរួមរឹតប្រចាំកាយផងដែរហេតុនេះទើបធ្វើឲ្យនាងរស់នៅនិងចិញ្ចឹមកូនយ៉ាងត្រដាបត្រដួសតែម្ដងបាទទោះជាយ៉ាងណាតាមរយៈការមានឱកាសវិលមកសម្ដែងជាថ្មីឡើងវិញរបស់នីក្រិននាពេលនេះលោកជួងជីហៅកុយបានអះអាងប្រាប់សារព័ត៌មានកោះសន្តិភាពតាមសារអេឡិចត្រូនិកថាការសម្ដែងរបស់នីក្រិននាពេលនេះគឺគ្រាន់តែជាការជ្រើសរើសសម្ដែងតួជាមួយនឹងលោកទេពរិន្ទរោតែប៉ុណ្ណោះពោលគឺមិនមែនសម្ដែងកំប្លែងជាមួយនឹងក្រុមរបស់លោកឡើយលោកបញ្ជាក់ថាសម្រាប់ការចូលរួមសម្ដែងកំប្លែងជាមួយលោកវិញឬមួយក៏យ៉ាងណានោះកន្លងមកលោកមិនបានហាមឃាត់គាត់ឡើយប៉ុន្តែក្នុងនាមជាប្រធានក្រុមសម្ដែងនៅពេលដែលលោកហៅគេឲ្យមកសម្ដែងហើយតែគេបដិសេធនោះជាសិទ្ធិរបស់គេបាទដូច្នេះលោកមិនអាចបង្ខំបានឡើយលោកថាយើងមិនបានបញ្ឈប់គាត់ទេបើគាត់ចង់លេងយើងហៅគាត់លេងហើយជាធម្មតាខ្ញុំតែងតែមានចិត្តចង់ជួយអ្នកសិល្បៈដូចគ្នាតែបើគេគិតថាឡើងលេងម្ដងបានលុយតិចគេមិនមកនោះស្រេចតែគេយើងមិនដឹងធ្វើម៉េចបាទយ៉ាងណាបើតាមនីកុយបានប្រាប់ឲ្យដឹងថាការសម្ដែងតាមប៉ុស្តិ៍ទូរទស្សន៍ម្ដងគឺគេឲ្យតម្លៃប្រមាណ300ដុល្លារប៉ុណ្ណោះហើយចំនួននេះត្រូវចែកគ្នាពី6ទៅ7នាក់ដោយក្នុងម្នាក់គឺទទួលបានលុយចន្លោះពី30ទៅ40ដុល្លារបាទហើយនេះហើយពួកគាត់ចង់បានលុយច្រើនគឺមានលុយមកពីណា
្រោះសម្ដែងតាមប៉ុស្តិ៍ទូរទស្សន៍មិនបានថ្លៃដូចជាការជួលសម្ដែងនៅខាងក្រៅនោះឡើយបាទកន្លងមកនីកុយក៏ធ្លាប់លើកឡើងដែរថាសម្រាប់នីក្រិនលោកមិនដែលបានបញ្ចប់ការសម្ដែងរបស់គាត់ពីក្រុមនោះឡើយប៉ុន្តែដោយសារប្រមាណឆ្នាំចុងក្រោយនេះក្រុមកំប្លែងរបស់លោកមិនមានម៉ោងពេលសម្ដែងតាមទូរទស្សន៍ដូចជាពេលមុនឡើយដោយសារតែកម្មវិធីមួយចំនួនត្រូវបានបិទបាទលោកបញ្ជាក់ថាកន្លងមកលោកតែងតែមានបំណងចង់ទៀងកោអ្នកសិល្បៈក្រកសត់ហើយនីក្រិនក៏លោកចង់ហៅសម្ដែងឡើងវិញដែរប៉ុន្តែពេលនោះនីរស់នៅឯខេត្តបាត់ដំបងនិងមិនមានផ្ទះស្នាក់នៅភ្នំពេញនោះឡើយបាទហើយម្យ៉ាងទៀតកំឡុងពេលនោះគឺនីក្រិនក៏មានជំងឺផងដែរបាទទោះជាយ៉ាងណាប្រសិនបើក្រុមកំប្លែងរបស់លោកមានឱកាសឡើងសម្ដែងតាមទូរទស្សន៍ដូចមុននោះលោកនៅតែកោះហៅតារាកំប្លែងក្នុងក្រុមដដែលប៉ុន្តែប្រសិនបើកូនក្រុមរបស់លោកណាមួយមិនចង់មកសម្ដែងទេនោះលោកក៏មិនបង្ខិតបង្ខំនោះឡើយបាទគូបញ្ជាក់ថាក្នុងកំឡុងពេលដែលនីក្រិនបានបាត់វត្តមានសម្ដែងកំ plain តាមកញ្ចក់ទូរទស្សន៍នោះតារាកំ plain រូបនេះក៏ត្រូវបានគេឃើញការសម្ដែងរបស់នាងជាបន្តបន្ទាប់នៅក្នុងវង់ល្ខោនបាសាក់មួយនៃខេត្តកំពង់ស្ពឺជាមួយនឹងដៃគូកំ plain ដូចគ្នាគឺនាងហុងដាបាទសម្រាប់ព័ត៌មានទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់និងទស្សនាក៏ដូចជាការគាំទ្រ channel ព័ត៌មានសិល្បៈរបស់ខ្ញុំបាទផងដែរ